អរុនសួស្តីលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលតែងបើកស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំងអន្តរជាតិ RFI នៅពេលនេះ ម៉ោង 7 ព្រឹក កម្មវិធីព័ត៌មានដោយស្រីសុភ័ក្រ សាលាក្រុងអំពីលនីវឲ្យពលរដ្ឋវិកខ្ចប់និងទុកដាក់សំរាមនៅផ្ទះសិនអំឡុងឱកាសបុណ្យចូលឆ្នាំខ្មែររយៈពេល 3 ថ្ងៃក្រសួងការបរទេសដាស់តឿនបកប្រឆាំងថាការយកបញ្ហាវៀតណាមមកប្រឡែងលេងជារឿងដ៏សែនគ្រោះថ្នាក់បកសង្គ្រោះជាតិនិងកោះប្រជុំគណៈអចិន្ត្រៃយ៍នៅសប្តាហ៍ក្រោយករណីអនុប្រធានបៃរូអាមេរិកវិសេរីជំរុញចិនឲ្យលេលាមូស្គូប្រាថ្នាសហការមិនមែនប្រឈមមុខទល់នឹងវ៉ាស៊ីនតោឡើយលោកហ្សង
លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានទៅដល់ខេត្តសៀមរាបហើយការពីថ្ងៃម្សិលមិញដើម្បីអញ្ជើញបើកការប្រកួតវាយកូនហ្គោលនៅទីលានអង្គរហ្គោលរីសតនៅព្រឹកថ្ងៃបុត្រនេះហើយនៅល្ងាចថ្ងៃដដែលលោកនឹងអញ្ជើញចែកពានរង្វាន់កីឡាករវាយកូនហ្គោលនៅសណ្ឋាគារអង្គរផាឡេសស្ប៉ានិងរីសត ការប្រកួតពានរង្វាន់នេះមានកីឡាករមកពី6ប្រទេសចូលរួមរួមទាំងឯកអគ្គរដ្ឋទូតប្រាំប្រទេសប្រចាំនៅកម្ពុជាចូលរួមផងដែរគូជម្រាបថាលោកនាយករដ្ឋមន្ត្រីនិងភរិយានឹងបន្តស្នាក់នៅខេត្តសៀមរាបរហូតដល់កម្មវិធីបើកព្រឹត្តិការណ៍អង្គរសង្គ្រាន្តដោយនៅថ្ងៃស្អែក លោកនាយករដ្ឋមន្ត្រីនឹងអញ្ជើញសំណេះសំណាលជាមួយយុទ្ធជនពីការ317នៅភ្នំគូលែនខេត្តសៀមរាបហើយនៅថ្ងៃទី14ខែមេសាលោកនាយករដ្ឋមន្ត្រីនឹងអញ្ជើញបើកអង្គរសង្គ្រាន្តនៅខេត្តសៀមរាបផងដែរ ការពីថ្ងៃម្សិលមិញព្រះមហាក្សត្រកម្ពុជាព្រះករុណាព្រះបាទសីហមុនីនិងព្រះមហាក្សត្រីមុនីនាថសីហនុបានស្ដេចយាងត្រឡប់មកដល់មាតុភូមិកម្ពុជាវិញហើយបន្ទាប់ពីស្ដេចយាងទៅពិនិត្យព្រះរាជសុខភាពនៅប្រទេសចិនតាំងពីដើមខែមីនាគូជម្រាបថាក្នុងមួយឆ្នាំពីរដង ព្រះមហាក្សត្រខ្មែរនិងសម្ដេចម៉ែតែងយាងទៅពិនិត្យព្រះរាជសុខភាពយ៉ាងទៀងទាត់នៅទីក្រុងប៉េកាំងប្រទេសចិនហើយអំឡុងអវត្តមានព្រះមហាក្សត្រខ្មែរចាប់ពីថ្ងៃទី3ខែមីនាមកលោកសាយឈុំប្រធានព្រឹទ្ធសភាបានទទួលភារៈជាប្រមុខរដ្ឋស្ដីទីដើម្បីចុះហត្ថលេខាលើការងារផ្សេងៗជំនួសព្រះមហាក្សត្រខ្មែរដូចជាការចុះហត្ថលេខាប្រកាសឲ្យប្រើប្រាស់ច្បាប់ស្ដីពីវិសោធនកម្មច្បាប់ គណៈបញ្ញុបាយដែលត្រូវបានរដ្ឋសភាអនុម័តការពីថ្ងៃទី21មីនាឆ្នាំ2017ជាដើមនៅថ្ងៃអង្គារម្សិលមិញដែរក្រសួងការបរទេសកម្ពុជាក្នុងនាមរាជរដ្ឋាភិបាលកម្ពុជា បានចេញសេចក្តីបំភ្លឺកម្រាស់18ទំព័រដើម្បីបកស្រាយប្រាប់ការពិតចំពោះបញ្ហារសើប8ចំណុចបញ្ហារសើទាំងនោះរួមមានពាក់ព័ន្ធទៅនឹងការធ្វើវិសោធនកម្មច្បាប់គណៈបកនយោបាយបញ្ហាដីធ្លីបញ្ហាប្រព័ន្ធតុលាការដែលគេចោទថាជាឧបករណ៍នយោបាយអំពីប្រព័ន្ធផ្សព្វផ្សាយនិងសេរីភាពនៃការបញ្ចេញមតិច្បាប់ស្តីពីអង្គការមិនមែនរដ្ឋាភិបាលបញ្ហាសិទ្ធិមនុស្សនិងប្រជាធិបតេយ្យនៅកម្ពុជារួមទាំងបញ្ហាគណៈបកប្រឆាំងក្រ
ហើយក៏បានបញ្ជាក់ថាអ្នកនយោបាយនិងមហាជនការលេងជាមួយនឹងបញ្ហាវៀតណាមពីសំណាក់បកប្រឆាំងគឺជារឿងដ៏សែនគ្រោះថ្នាក់និងមិនត្រូវអត់ឱនបានឡើយសូមស្ដាប់ហើយម្ដង បន្ទាប់ពីអង្គការពីដំណើរជីវិតនយោបាយដែលយូអង្វែងរបស់លោកសំរងស៊ីក្រសួងការបរទេសកម្ពុជាបានចេញមុខវិដំឡៃថាលោកសំរងស៊ីគឺជាអ្នកនយោបាយដែលស្ទាត់ជំនាញខាងភាសាអង់គ្លេសនិងបារាំងនិយាយបានល្អពីប្រជាធិបតេយ្យនិងសិទ្ធិមនុស្សទៅកាន់ទស្សនិកជនប្រចាំប្រទេសក៏ប៉ុន្តែលោកមិនដែលនិយាយបែបនេះទេនៅពេលដែលលោកថ្លែងសារនយោបាយជាភាសាខ្មែរគាត់បានប្រើពាក្យពេចន៍ផ្សេងពីគ្នាសម្រាប់ក្រុមមនុស្សខុសគ្នា ជំពូកក្រសួងការបរទេសខ្មែរលោកសំរងស៊ីគឺជាអ្នកនយោបាយប្រជាភិថុតគាត់គឺជាបេក្ខជនតែម្នាក់គត់ដែលត្រូវអន្តៈស្ដីបន្ទោសពីការរើសអើងជាតិសាសន៍កាលពីការបោះឆ្នោតឆ្នាំ1946ហើយគាត់បានបញ្ឆេះកំហឹងរើសអើងជាតិសាសន៍ប្រឆាំងវៀតណាមនៅពេលយុទ្ធនាការបោះឆ្នោតឆ្នាំ1946កាលសប្រាំបីដែលបង្កើតជាកំហឹងរហូតដល់វាប្រហារសម្លាប់វៀតណាមយ៉ាងហោចបួននាក់និងដុតស្ទូបមិត្តភាពកម្ពុជាវៀតណាមថែមទៀតផងលើពីនេះលោកសំរង
ដែលជានិច្ចកាលនាំទៅរកភាពតានតឹងនិងអសន្តិភាពក្នុងភាសាទីរណៈហើយការប្រឡែងលៀនជាមួយនឹងបញ្ហាវៀតណាមដើម្បីតែចំណេញសម្លេងឆ្នោតគឺជាកង្វះការទទួលខុសត្រូវដ៏សានគ្រោះថ្នាក់
បកគលទី2គឺលោកកឹមសុខាក៏ត្រូវក្រសួងការបរទេសគាត់សម្គាល់ថាបានប្រើវាក្យសព្ទស្រដៀងទៅនឹងលោកសំរងស៊ីដែរគឺពេញទៅដោយការស្អប់ខ្ពើមនៅពេលដែលគាត់និយាយតាក់ទងទៅនឹងប្រជាជននិងប្រទេសវៀតណាមថែមពីនេះលោកកឹមសុខាធ្លាប់ថ្លែងយ៉ាងអង្អាចថាគុកទួលស្លែងជាការប្រឌិតជាការបង្កើតឡើងដោយវៀតណាមសម្ដីដូច្នេះគឺអាចចាត់ទុកថាជាបទល្មើសឧក្រិដ្ឋ ការកុំរៀមបិទទីផ្សារនិងការដាក់តនកម្មសេដ្ឋកិច្ចឥតឈប់ឈរមកលើរដ្ឋាភិបាលកម្ពុជាគឺមិនមែនអំណោយផលទៅដល់ការស្វែងរកដំណោះស្រាយណាមួយនោះទេក្រសួងការបរទេសថែមទាំងដាស់តឿនឲ្យស្ថាប័នទាំងឡាយគួរតែលើកទឹកចិត្តឲ្យគណៈបកប្រឆាំងប្រកាន់អេរិយាបទនយោបាយស៊ីវិល័យគោរពច្បាប់គោរពគោលការណ៍ប្រជាធិបតេយ្យជៀសជាងបន្តធ្វើនយោបាយប្រជាភិថុតដែលគ្មានការទទួលខុសត្រូវស្អប់ខ្ពើមជាតិសាសន៍និងញុះញង់ឲ្យមានច
ប្រធានាធិបតីចិនលោកស៊ីជីងពីងដែលមានចំណងជើងថាស៊ីជីងពីងអភិបាលកិច្ចប្រទេសចិននៅថ្ងៃម្សិលមិញនាយវិមានសន្តិភាពលោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានលើកឡើងថាសៀវភៅនេះបានផ្ដល់ចំណេះដឹងលើអភិបាលកិច្ចបន្ថែមទៀតនៅកម្ពុជាសៀវភៅស៊ីជីងពីងអភិបាលកិច្ចប្រទេសចិនត្រូវបានបកប្រែឡើង ជាភាសាខ្មែរដោយមានកិច្ចសហការរវាងរាជបណ្ឌិតសភាកម្ពុជានិងវិទ្យាស្ថានខុងជឺដើម្បីជំរុញឲ្យមន្ត្រីរាជការសិស្សានុសិស្សអានសៀវភៅនេះលោកនាយករដ្ឋមន្ត្រីបានថ្លែងថាសៀវភៅរបស់លោកស៊ីជីងពីងឆ្លុះបញ្ចាំងនឹងប្រមូលគំនិតសំខាន់ៗជាច្រើននៅក្នុងការដឹកនាំនិងអភិវឌ្ឍប្រទេសសូមអញ្ជើញស្ដាប់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីហ៊ុនសែនដែលរៀបចំឡើងដោយញឹមសុផលសៀវភៅស្ដីពីស៊ីជីងពីងអភិបាលកិច្ច
ការងារសំខាន់សំខាន់របស់ហៃដាំស៊ីជីភីប្រធាននាយកប្រដ័យចិនដែលក្នុងនោះគោលការណ៍គ្រឹះសម្រាប់ការអនុវត្តគឺជាគោលនយោបាយសង្គមនិយមយ៉ាងពិតប្រាកដរបស់ប្រតិជននិងមានគុណតម្លៃសមស្របនឹងសង្គមរបស់ប្រជាជាតិជាតិស្រែដើម្បីឲ្យទ្រឹស្ដីទាំងនេះកាន់តែមានអធិភាពក្នុងសង្គមជាតិនិងលើកដំកើងកម្រិតនៃការដឹកនាំ ថ្នាក់ដឹកនាំចិនបានខិតខំថែរក្សាសុចរិតភាពនិងតម្លាភាពនៃការអនុវត្តការងាររបស់ខ្លួនទន្ទឹមនេះគោលគំនិតក្នុងសៀវភៅនេះក៏បានផ្ដោតលើការពង្រីកនៅកិច្ចការអនុភាពនៃវប្បធម៌5000ឆ្នាំដ៏រុងរឿងរបស់ប្រតិជនដោយជំរុញឲ្យក្តីសុបិនចិនក្លាយទៅជាគោលការណ៍គ្រឹះក្នុងការផ្ដល់សិទ្ធិមង្គលជូនដល់ ប្រជាជនខ្ញុំស្វាដីនេះខ្ញុំសូមលើកទឹកចិត្តឯកឧត្តមលោកជំទាវអស់លោកលោកស្រីក្មួយក្មួយយុវជនសិស្សនិស្សិតទាំងអស់សូមយកសិភើស៊ីជីងពីងអភិបាលកិច្ចប្រជាជនទីទៅអានហើយខិតខំចម្រាញ់យកទស្សនៈល្អល្អជាធៀបផ្សំក្នុងការពង្រឹងអភិបាលកិច្ចល្អស្របទៅតាមស្ថានភាពនិងបរិការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជា
បន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសឲ្យផ្សព្វផ្សាយសៀវភៅប្រធានាធិបតីចិនលោកស៊ីជីនពីងអភិបាលកិច្ចប្រទេសចិននិងជំរុញឲ្យមន្ត្រីក្រមអាវាតអានសៀវភៅនោះលោកស៊ុនឆៃតំណាងរាជគណៈបក្សសង្គ្រោះជាតិក៏បានគាំទ្រការផ្ដួលប្រាមីដែរលោកស៊ុនឆៃមើលឃើញថាយុទ្ធនាការបោះសម្អាតមន្ត្រីពុករលួយរបស់លោកស៊ីគឺជាយុទ្ធនាការមួយដ៏ល្អខ្លាំងណាស់សម្រាប់ជាគំរូដល់កម្ពុជាដោយឡែកសាលារាជធានី
ตามเนื้อเพื่อสันหารองจำรหัสพอดไงบนโจชนำจำบัญชิงบ่ตามลูกไม้ก็มารดีนิยุติจัดการกรุบกรองสมนอลรีเตงกลุ่มปิ้งบานทลายปรับตีพญเงียซาปอร์เมียนกัมพูชีกาปิแทนในสัมมิงทาในชนำนี้สกรรมพิบระบอกกรรมกอสินตรีจบโปรโมสมรามสำหรับไงบนโจชนำขมายมันบานจวบลบปิ้งลิงโดยไงทอมนาดูลอยโดยสาแต่ปุกเก้บานจะเจ้งตือสกุลนัดหยุดจุ่มสัตย์เงียระบอกขลุน กรมภูมิสินทรีเนื่องบันแทมทงสมรามท่อมทงเนื้อตามตีตังสำคัญมูจุ่มล้วนดำใบอ้อยประจิบรสอาจยกสมรามตึกได้อ่อยบานตรำตรือการพัดดอสีวาสมอาจประโมเนื้อตะกินชุนสมรามเนื่องจับลำนาคาลางเว้นจีทอมดาจับปิดไงตีดอกปรำใบเมษาต่อเติมตามระบายกาปีกรมหุ้นประโมสมรามสินทรีกาประโมสมรามเนื้อไงทอมดาเมียนปริมาณจับปีมวยปอนปรำใบโดยต้อนตึกดอกจิต ปีปอนเตาเขาตรวจบ้านดักเจนจีเรียงรอไงปีริคณิพรมปิ้งชูตะการปีเลียนจะสำรามขนงคันดองเกา คณะปะสังกูชีตหนึ่งกอบประชุมสมาชิกคณะกรรมการอาจารย์ไตรระบอกล้วนในสัปดาห์กลางดำใบจดเจคลี่หลังวิ่งจุ่มวิ่งปัญหาไปกับเพียบอนุประเทศใบรูกระบอกคณะปะประชังการกอบประชุมนี้คือบรรทออปีกระทรวงมหาดไทยบานประกาศมันตัวสกอลไปกับเพียบอนุประเทศคณะปะเตียงใบดาอังท้าการเจริญรุ่งข้อเลขาธิการคณะปะสังกูชีตได้ดำเนินการตุกในกระทรวงมหาดไทยว่าสำนักลมอัดป้อนมีนี้ กประชุมระบอบคณะกรรมการอาจารย์ไตรคณะปัสสังกูชิตในสัปดาห์กลางนี้นั่งเทือกล้างกลางวัฒนธรรมระบอบลูกกำศขาประเทศคณะปัสสังกูชิตดำใบสมรจิตไม้เลือกปัญหาไปกับเพียบอนุประเทศใบรุกได้เติร์กบานจานเจ้าได้กระทรวงมหาดไทยมันไตรจวนผู้คณะปัสสังกูชิตลูกปอลหอมบานทลายปราบชุบรังอันตรจิตเอฟอีในไทยองค์กินิทาเกิดประชุมคณะกรรมการอาจารย์ไตรนี้นั่งเทือกล้างในกลายปีบัดบรรจบพิธีบนโจชนำทำไมในช่วงสัปดาห์นี้นั่งกลายปีกะเวทระลอบ มอกปีบมเป็นจัสนาเกตในการปฏิฝืนระบอบลูกกำศขาหนึ่งมนตรีจงผู้คณะปะประช่างเจ้าจ้านลูกเตี้ยได้ขนมลูกกอมเมียนลูกใส่มือสกู้นั่งลูกเอ็นชายเอี้ยงผ่องได้ในแถวนี้ลูกกำศขาหนึ่งลูกเอ็นชายเอี้ยงได้กำปองสัตว์ในขนมโปรตีนโลเวสีล้องดำใบจุ๊บปีเพียสากางี้จิ้มมวยหนึ่งสมาชิกรถสเปียในปฏิหนีจำนายไอลูกใส่มือสกู้กำปองสัตว์ในขนมโปรตีนบารังสมัจจะหาการเจริญเรื่องบาลมาสินดักนนทำให้ระบอบคณะปะสังกูชีตบานจุ๊บปฏิ หนึ่งปัญหาจิตไหมกล่าวปีลิขัดระบอบกระทรวงมหาดไทยจดไงตีพระเมษาบานตัวโยกาลูกเจ้าเนปิสลาวโดมิโคบัมราปะดะมิโคบัมรารีนังจูปร้อมตัวตู้สกอลลูกกำศขาจีประเทศไม่ระบอบคณะปะสังกูจีตปัตตาลิขัดนุมันบานตัวตู้สกอลลูกปอลหอมลูกใส่มือสกุลนังลูกเอ็นชายเอียงจีอนุประเทศคณะปะสังกูจีตตามระยะสมาชิกสมัยระบอบคณะปะจดไงตีปีมิเนียดูตีตบัดการเชื่อต่างนุคือวิเคราะห์เตือนนังประกาศใต้สัปปรมปีไหมในเหลือขั้นเด็กกระบอบคณะปะสังกูจีตโดยซาเตกาเชื่อต่าง ในวิหุริยะเป็นสามสิบไงกระจับปิดไงได้ลูกซ้ำแรงสีบานเรียนแรงปีโปรเทียนขณะปะหมอก ลูกคิดสุเพียเนี่ยน้องปีกระทรวงมหาดไทยบันทายท้าเอาแต่คณะปะสังกูจิตอนุวัตเตอร์ตามและขั้นติกะระบอบคณะปะได้เมียดนำกอตุกเนื้อไอกระทรวงมหาดไทยนุปัญหาหนึ่งเท่าบรรจบปัตตาลูกบานปะในสายอัตติบายแต่นั่งสมโนท้าตาคณะปะสังกูจิตกูทุกแบบน้าดำใบเอาเท้าแต่นังกาจองบ้านระบอบกระทรวงมหาดไทยนุ สมัจจะได้ท้าบาลคมินกาปลายโปรตีลูกกำศขาโปรตีนกระดาษปะสังกูจีตนังเวิร์ตรอลอบมอปี้บมเป็นเจสนาเกตในการโปรตีฝืนในไงตีดับรำใบหรือไงตีดับรำบุญไทยมีซากหางมุกดับใบดักนองเกตประจุมนี้นี่บัดตามการบัญชีปีลูกบอลหอม ยื่นประดามปอลเมียนอัตราเชียร์เจงปีกีกรมมอสโกในไงปุ่นนี้ลูกรัฐมนตรีการบอลติรุสซีเซเกฟลาโรสบานจูบจีมวยประมุกการตูดอเมริกเรตเทอร์สันดำใบบอมปิ้งตูสนาเกตเพลกาจิลึกดำบงในปีกรมมอสโกตั้งปีกวาดลางการดำเนินการปีปีไขมุนดำนังนี้ประกาศได้กระทรวงการบอลติรุสซีแทงสมได้ก็ได้สังคมทางกระจอจานหนึ่งน้อมมกในพลายกาปุ่มแขนแก้วชนะรีการปีติกรมมอสโก มันเป็นเดียวกันฮะลูกอะไรที่ลักษณ์บานโจ๊กโจ๊กในอากาศยานธานกรมมอสโกนีโรซิลมาสอนมั่งกระทรวงการบริษัทรัสเซียบานเจนชิกได้แสดงการได้จงวอลิคุยท้า
ប្រមុខការទូតរុស្ស៊ីនិងអាមេរិកនិងពិភាក្សាអំពីវិបត្តិនៅអ៊ុយក្រែននៅស៊ីរីក៏ដូចជាការប្រយុទ្ធទល់នឹងភេរវនិយមព្រមទាំងស្ថានភាពនៅលីប៊ីយេមែនអាហ្វហ្កានីស្ថាននិងកូរ៉េខាងជើងមូស្គូស្រែកឃ្លានចង់យល់ដឹងណាគោលជំហររបស់វ៉ាស៊ីនតោនក្រោយពីរដ្ឋបាលលោកដូណាល់ត្រាំបានវាយប្រហារក្នុងយុបឆ្លងចូលថ្ងៃ7មេសាទៅលើមូលដ្ឋានកងអាកាសមួយនៃរបបលោកអាសាតក្នុងឋានាធិការសងសឹករបបនេះដែលហាក់បីបានប្
ដែលបានជួយរៀបចំការប្រជុំមូលនិធិមកស្គូផងដែរប៉ុន្តែមកស្គូបានបដិសេធដាច់អហង្ការហើយអំពាវនាវឲ្យអន្តរជាតិធ្វើអង្កេតយ៉ាងម៉ត់ចត់ដោយក្រុមកាន់ជើងខាងណាខាងណាក្រសួងការបរទេសរុស្ស៊ីក្នុងសេចក្តីថ្លែងការណ៍នោះសង្កត់ធ្ងន់ថាមកស្គូមិនស្វែងរកការប្រជុំមុខតទល់បីណាទេ តែគឺចង់បានកិច្ចសហប្រតិបត្តិការស្ថាបនាជាមួយក្រុងវ៉ាស៊ីនតោនហើយសង្ឃឹមថាទាំងសហរដ្ឋអាមេរិកក៏ប្រាថ្នាយ៉ាងនេះដែរម្ល៉េះហើយបានជានាកិច្ចចរចាថ្ងៃ12មេសាជាអាទិភាពសម្រាប់ភាគីរុស្ស៊ីគឺយល់ឲ្យបានច្បាស់តើក្នុងកម្រិតណាដែលសហរដ្ឋអាមេរិកចេះយល់អំពីភាពចាំបាច់ត្រូវតែរៀបរយទំនាក់ទំនងជាមួយរុស្ស៊ីឲ្យមានស្ថិរភាពនិងប្រកបដោយភាពធម្មតាវិញពីព្រោះរុស្ស៊ីដែលកំពុងឆ្លងកាត់គ្រ
คือเตรียมถือกิจสนทนาโดยบางจำหอในยุคตรองตรองปัจจัยบางอภัยสลายมอสโกโปรประสนาคืนวาสินตันโจรวมครองจึงลุกอันตรายสุดในองค์ที่อัลกานิสถานได้นั่งประพฤติในรัฐที่นิรุสีไทยตะบุญเมษาหอยตะปุ่มเนียบหรืออาญาโทอิกรันเอาบุญเป็นเต๋อตามกิจกรมเพียงกรงมินทร์วิเมียนกำลังบางประกาศเฮยถ้าลูกประมกการตูดอเมริกาเร็กติเล็กซ์น หนึ่งปุ่มตะตูจูบโดยลูกโปรตีนในสไปปูตินไหลบาดเจ็บครองตีในกาอ้อนสระพนจัดกราวปีอเมริกบานวีประหารนังกำฟิวิตโตมาฮับจุมรุกเตลือมูลสานกองอากาศรบสิรีเชียร์สมปอนอเมริกสีกาวีประหารในลูกปูตินจัดตุกีอัมเปอร์ชลินเปียนเลือรอดอาเธอปไตย กรมประชาสัมพันธ์องค์การสหประชาชาติหนึ่งบอชนาทในไทยปุ่นนี้เลือกปุ่งเรื่องสิ่งใดสมรัยมุ้ยแต่เมียนโกได้ปุ่งเรื่องการเสิร์ฟองเกตเลือกการวีประหารในกีซองไซท้าบานปลาอาวุธกีมีในประเทศซีรีมาตามมันไตรการตูดองค์การสหประชาชาติประเทศรัสเซียกับปุ่งกลมเรียนปลาเสิร์ฟเวโต้ดับเบิลเรียงวิธีในการนี้ จำนวนทนายรัฐมนตรีกาบอเตในกรมประเทศอิตาลีบานบัดบัญชาพายในรัสเซียทางอังกฤษมาสั่งบังกลายเป็นจำนวนบริเวณสมาชิกเซบรัมเปิลก็มีนเกิดประชุมบริเวณเซบรัมเปิลในกรมประเทศอาหรับรวมมีนกาตาจอร์แดนีเอมิเรตส์รวมอาหรับอิสราเอลพร้อมแต่งประเทศตุรกีประมุขการตูบารังจองมาเอโรบานทลายในจมพุมกวงเนกซาดปีประเทศอิตาลีทางเกิดประชุมบานไอกระเพียบขณีในครองสิทธิ์ในทางการมุ้ยได้บัญชาฉบับปีการก่อสร้างอนาคตประเทศซีรีโดยขมิ้นวัตเมียนบุกุลอาซาดยื่นสนับประสาระบอลูกจองมาเอโร
notre position commune. Et nous avons même renforcé cette préparation. Je m'en trouve les yeux qui n'est pas là, dans le monde de l'Ontario, dans le monde de l'Ontario, នៅជំហររួមមួយសម្រាប់ដំណោះស្រាយឲ្យវិបត្តិស៊ីរីមិនត្រឹមតែប៉ុណ្ណោះកិច្ចប្រជុំរបស់យើងថែមទាំងបានធ្វើឡើងជាមួយក្រុមប្រទេសអារ៉ាប់នៅក្នុងតំបន់និងប្រទេសទូគីផងដែរតាមរយៈកិច្ចប្រជុំរួមគ្នារវាងក្រុមប្រទេសយេប៧និងក្រុមប្រទេសអារ៉ាប់ព្រមទាំងប្រទេសទូគីបានអនុញ្ញាតឲ្យមានសេចក្តីថ្លែងការណ៍ចុងក្រោយមួយច្បាស់លាស់ដែលជាសារប្រាប់ទៅប្រទេសរុស្ស៊ីថាឥឡូវនេះគេត្រូវតែចាប់ផ្ដើមដំណើរការអន
ហើយនឹងត្រូវរៀបចំផែនការនិងអនាគតនយោបាយនៅក្នុងប្រទេសស៊ីរីតើស្អីទៅដែលហៅថាអន្តរការនយោបាយសម្រាប់ស៊ីរី អន្តរការនយោបាយសម្រាប់ស៊ីរីមានន័យថាគេត្រូវរៀបចំផែនការនិងអនាគតនយោបាយស៊ីរី ដោយគ្មានវត្តមានបុគ្គលអាសាទចូលគំភ្លេចថាគឺបុគ្គលអាសាទរូបនេះឯងដែលជាដើមចមនៃផលវិបាកនៅស៊ីរីសពថ្ងៃអ្វីដែលច្បាស់ប្រទេសដែលបានចូលរួមនៅក្នុងកិច្ចប្រជុំជា7ក៏ដូចជាកិច្ចប្រជុំជាមួយក្រុមប្រទេសអារ៉ាប់ក្នុងរបន់រួមទាំងប្រទេសទួរគីបាននិយាយគ្នាច្បាស់ច្បាស់ថាស៊ីរីនឹងមិនអាចមានអនាគតទេជាមួយបុគ្គលអាសាទដូច្នេះគេត្រូវតែប្រកាន់ជំហរតាមផ្លូវមួយនេះនិងប្រតិបត្តិវាដោយភាពឆ្លាតវៃ Clairement dit, il n'y a pas d'avenir de la série possible avec Bachar el-Assad. Donc il faut construire cette transition, le faire intelligemment.
Chubarang RFI Numping 92 MHz Siem Reap 92 MHz Bat Dambong Krong Presianu Neng Kempung Cham 94.5 MHz លោកអ្នកស្ដាប់វិទ្យុបរិញ្ញអន្តរជាតិ FE ជាបន្តលោកអ្នកនៅបានស្ដាប់កម្មវិធីព្រឹត្តិការណ៍ប្រចាំថ្ងៃរបស់ខ្ញុំសុផលដែលរៀបការអំពីការផ្សព្វផ្សាយនិងស្វែងយល់សៀវភៅលោកស៊ីជីនពីងត្រូវប្រវត្តិខ្មែរច្រើនជាងការរិះគន់បន្ទាប់មកគឺជានីតិទស្សនៈព្រឹត្តិការណ៍កម្ពុជារបស់ហេងឧត្តមដែលវិភាគអំពីបញ្ហាវៀតណាមនៅតែជាប្រធានបទសម្រាប់ការឃោសនារបស់ឆ្នាំរយយ៉ាងណាបន្ទាប់មកនីតិទស្សនៈព្រឹត្ត
ដែលបានរៀបចំជូនដោយហេងឧត្តមនៅកម្មវិធីចុងក្រោយគឺជានីតិបទយោការរបស់អឹមណាវិនដែលអធិប្បាយអំពីវិចិត្រករលៀងស៊ីកនយកចម្លាក់ស្បែកគំនូរនិងកំណាប់បញ្ចូលជាផ្ទាំងគំនូរនិយាយអំពីខ្មែរ ព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃសិភៅរបស់ប្រធានាធិបតីចិនដែលមានចំណងជើងថាស៊ីជីងពីងអភិបាលកិច្ចប្រទេសចិនដែលបានបកប្រែជាភាសាខ្មែរត្រូវបានគេធ្វើពិធីផ្សព្វផ្សាយកាលពីថ្ងៃអង្គារម្សិលមិញនៅវិមានសន្តិភាពសិភៅនេះបានចងក្រងនៅអត្ថបទរបស់លោកស៊ីជីងពីងក្នុងចន្លោះពីខែវិច្ឆិកាឆ្នាំ2012និងក្នុងនោះរួមមានសន្ត្រកថាសេចក្តីបង្គាប់និងសារលិខិតជូនពរជាដើមនៅក្នុងសិភៅនេះក៏បានសរសេរផងដែរអំពីគោលការណ៍ណែន
ដែលមានការប្រកាសជាផ្លូវការនៅក្នុងប្រទេសកម្ពុជាដែលមានការប្រកាសជាផ្លូវការនៅក្នុងប្រទេសកម្ពុជាដែលមានការប្រកាសជាផ្លូវការនៅក្នុងប្រទេសកម្ពុជាដែលមានការប្រកាសជាផ្លូវការនៅក្នុងប្រទេសកម្ពុជាដែលមានការប្រកាសជាផ្លូវការនៅក្នុងប្រទេសកម្ពុជាដែលមានការប្រកាសជាផ្លូវការនៅក្នុងប្រទេសកម្ពុជាដែលមានការប្រកាសជាផ្លូវការនៅក្នុងប្រទេសកម្ពុជាដែលមានការប្រកាសជាផ្លូវការនៅក្នុងប្រទេសកម្ពុជាដែលមានការប្រកាសជាផ្លូវការនៅក្នុងប្រទេ
ដែលបានចុះហត្ថលេខាលើកលែងទី ក្នុងស្មារតីនេះខ្ញុំសូមលើកទឹកចិត្តឯកឧត្តមលោកជំទាវអស់លោកលោកស្រីក្មួយក្មួយយុវជនសិស្សនិស្សិតទាំងអស់សូមយកសិភើស៊ីជីនពីងអភិបាលកិច្ចប្រជាជនទីទៅអានហើយខិតខំចម្រាញ់យកទស្សនៈល្អល្អជាធៀបផ្សំក្នុងការពង្រឹងអភិបាលកិច្ចល្អស្របទៅតាមស្ថានភាពនិងបរិការអភិវឌ្ឍសង្គមសេដ្ឋកិច្ចកម្ពុជា លោកនាយករដ្ឋមន្ត្រីហ៊ុនសែនបានបញ្ជាក់ពីអត្ថន័យនៃសៀវភៅលោកស៊ីជីនពីងថាសៀវភៅស្តីពីស៊ីជីនពីងអភិបាលកិច្ចប្រទេសចិននេះបានផ្តោតលើកម្រិតជាសារវត្តនិងប្រមូលផ្តុំនៅសមិទ្ធផលការងារសំខាន់សំខាន់របស់ហៃដាំស៊ីជីនពីងប្រធានាធិបតីចិនដែលក្នុងនោះគោលការណ៍គ្រឹះសម្រាប់ការអនុវត្តគឺជាគោលនយោបាយសង្គមនិយម យ៉ាងពិតប្រាកដរបស់ប្រតិជននិងមានគុណតម្លៃសមស្របនិងសង្គមរបស់ប្រជាជាតិជាក់ស្ដែងដើម្បីឲ្យទ្រឹស្ដីទាំងនេះកាន់តែមានអធិភាពក្នុងសង្គមជាតិនិងលើកតម្កើងកម្រិតនៃការដឹកនាំថ្នាក់ដឹកនាំជាតិបានខិតខំថែរក្សាសុចរិតភាពនិងតម្លាភាពនៃការអនុវត្តការងាររបស់ខ្លួន លោកសុនឆៃអភិបាលក្រុមអ្នកតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិគ្រប់គ្រងឲ្យអានសៀវភៅរបស់លោកស៊ីជីនពីងដែលតាមការកត់សម្គាល់របស់លោកវាមានចំណុចល្អជាងសៀវភៅរបស់អតីតប្រធានាធិបតីចិនម៉ៅសេទុងខ្ញុំយល់ថាខិតលោកប្រធានាធិបតីមិនដូចជាសៀវភៅក្រហមរបស់លោកប្រធានម៉ៅសេទុងទេដូច្នេះយើងមិនទៅជាមានការព្រួយបារម្ភទេ យើងខ្ញុំធ្លាប់ចាំក្នុងសម័យឆ្នាំ60ហ្នឹងនៅតាមសាលារៀនចិនតាមក្នុងប្រទេសកម្ពុជាយើងប្រថាភិបាលឬប្រថាភិបាលពេលនោះបានអនុញ្ញាតឲ្យចិនកុម្មុយនីស្តស្បស្ដាយសិភ័យក្រហមមកសិទ្ធុងហើយទើបមានពាក់ឬមកសិទ្ធុងអីជាការអានៅសិភ័យបដិវត្តកុម្មុយនីស្តប៉ុន្តែសិភ័យលោកស៊ីគឺមានស្រៈសំខាន់ខ្ញុំថាគួរតែអាន ព្រោះដឹងព្រោះយន្តការនៃការកំចាត់អំពើពុករលួយនៅក្នុងប្រទេសចិនតបឆ្ងាយពីជោគជ័យសម្បើមហើយធ្វើឲ្យប្រជាជនចិនគ្រប់គ្រងប្រទេសទៅជាយ៉ាងច្រើនលោកជាមនីរដ្ឋនាយកវិទ្យាស្ថានខុងជឺនៃរដ្ឋមន្ត្រីសភាកម្ពុជាដែលជាអ្នកទទួលបន្ទុកបកប្រែ
ជាទូទៅខ្ញុំគិតថាការលើកឡើងនេះក៏គាត់លើកឡើងមិនខុសដែរ ជាទូទៅខ្ញុំគិតថាការលើកឡើងនេះក៏គាត់លើកឡើងមិនខុសដែរព្រោះយើងឃើញថាក្នុងពេលដែលអេដាមម៉ៅសេតុងគាត់ដឹកនាំឬក៏លោកប្រធានម៉ៅគាត់ដឹកនាំពេលនោះប្រជាប្រជាជនកំពុងតែញោមញីទៅដល់សង្គ្រាមទីតែយើងឃើញថាសង្គ្រាមលោកប៉ាទើបតែមិនចប់ហើយសង្គ្រាមត្រជាគឺបានចាប់ដើមនៅក្នុងពិភពលោកហើយជាមួយគ្នានេះដែរគឺប្រទេសចិនកំពុងតែស្ថិតនៅក្នុងភាពមួយដែលយើងថាភាពមួយខ្វះខាតឬក៏យើងនិយាយថានៅក្នុងខាងភាពក
ទទួលស្គាល់របស់គ្នាទាំងអស់គ្នាថាជាប្រទេសដែលមានអំណាចសេដ្ឋកិច្ចពិសេសរបស់អាមេរិកអញ្ចឹងទួនទីរបស់ប្រជាជននៅពេលនេះខុសពីទួនទីរបស់ប្រជាជនក្នុងការបោះលុបប្រទេសម៉ៅណយភិកច្រើនមិនទាន់បានអានពីខ្លឹមសារសៀវភៅនៅឡើយលោកបណ្ឌិតមាសនេះអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមក៏ចំណាំថាការផ្សព្វផ្សាយសៀវភៅលោកស៊ីមិនខុសគ្នាពីអ្វីដែលមានដឹកនាំខ្មែរមុនតែមានការលើកទឹកចិត្ត យើងមើលតែសប្ដាហ៍នេះយើងទទួលរងនៅអតិពលពីចិននឹងគឺវាកាន់តែខ្លាំងទៅខ្លាំងទៅណាទាំងនយោបាយសេដ្ឋកិច្ចហើយអ្វីនេះយើងឃើញថាបរិបទចិនដែលមកនៅក្នុងប្រទេសខ្មែរយើងនេះក៏មានចំនួនកាន់តែច្រើនដែរបើតាមយើងមើលទៅបាទអញ្ចឹងការផ្សព្វផ្សាយអំពីនៃដំណំចិននេះខ្ញុំមើលគឺមិនខុសគ្នាពីស្អីកាលពេលដែលសម្ដេចតាទៅមាននេះ ក៏ជាជាអំពីរឿងសម្ដៅរឿងប្រវត្តិលោកជាប្រជាជនកៅជំនាន់នោះឬលោកជួយឡាយរឿងថូជីមិញអីនេះគឺសិតតែជារឿងដែលមេដឹកនាំខ្មែរធ្លាប់យកមោទនភាពនៃមហាមិត្តកុម្មុយនិស្តយកមកប្រើកម្មកម្មនោះគឺមិនទាន់មានជាភាសាខ្មែរអីណាប៉ុន្តែនៅក្នុងការប្រជុំផ្សេងៗនេះគឺច្រើនតែមាន ការយកមកផ្សព្វផ្សាយនៅអតិពលនៃដំណោះចិត្តយកមកបាទលើចំណុចនេះលោកសនជ័យនាយកប្រតិបត្តិសម្ព័ន្ធគណៈនាយកភាពសង្គមកម្ពុជាឲ្យដឹងដែរថាវាជាការបង្ហាញពីការវិវត្តថ្មីនៃនយោបាយរបស់ចិនដែលខុសប្លែកពីអតីតកាលដល់កម្ពុជា แต่เป็นในขนมเนื้อการหรือแฝงทางภูมิสังอยู่ไว้ดังก็จะมีอันเป็นโฟมอลอาเซียนในนั้นได้เป็นแท้คือประเทศขนมสังคมอาเซียนหนึ่งนั้นที่มุ่ยที่ไว้ได้เช่นในยีอาเมียนจะเอาทางเกี่ยวกับเพิ่มมวยว่าเป็นปีนี้ก่อนได้ที่การแต่งต้องมุ่งหาอย่างที่กระจายยุโรปไป โกลอยู่ไปหรือว่าแต่งตรงอยู่ในนั้นการวิวัฒน์ทำไมในนโยบายของฉันเป็นไปเตรียมอำนาจอเมริกหนึ่งมาตามประเทศเกียร์สุพรรณมันเป็นเช่นเดียวกันกับรบไอ้จะตามนั่งกี่บ้านยอมนาทีที่จะปฏิบัติทางบ้านก็ย่อเยโกลไอ้ที่มันเป็นน้อยฉันได้จ่ายกันบ้านต่อครูนเป็นปีปัจจุบันนี้แต่เมียนไม่ต้องนอนเยอะเรียนนั้น ลูกเชียร์มณีรัตน์สังขารคลำซาคลักคลักปีขนมเสือเพลโลบซีจินปิงดาวิเลือกยกจำนวนสำคัญจำนวนบุญเหมาะในเยย ในที่มวยชาติลามอปอนบุญใจสมบูรณ์เนาะเดชันคือเจ้าประเทศประกันชอบในระบบนโยบายแบบกลุ่มนี้ ในคลองในยุคใดคือชาวปิชนามอปอนบุบุรุษใจสมบูรณ์มันต่อไปจากนี้ประเทศจีนคือสไตล์ใบเดียวสำคัญคือที่มุ่ยคือสไตล์ระบบการละมาที่เนี่ยประกอบมาเป็นวัลลัตที่ในสังคมนิยมอีกที่คือสไตล์ระบบโลกมาจากตรงและที่ประเทศในประเทศระบบประเทศจีนที่มุ่ยอธิบายคือจิตสไตล์ระบบโลกเป็นสิ่งที่แต่ลูกบ้านมันก็ล้างระบายช่วยกำลังตรงเศรษฐกิจส่วนประเทศจีนในช่วงชั่วโมงปอนบุบุรุษใจสมบูรณ์ไปด้วยทั้งไปทางนี้คือ การคือมวยทำไปตัวอย่างไม่อาบวัดประเทศจันโดยเฉพาะประเทศตุรกันคือเชื่อมูลค่าหรือก็เพื่อเอาไปเชื่อประเทศจันมีไปตกหรือก็มีลักษณะมวยได้ยิงทางตัวบ้านในพอไปย่อยจิตรันมาในโครงชีพในระบบกวดลูกเชื่อมณีรัตน์มันต่ออีกที่คือตัวอย่างไม่เอาไปพบโลกแต่ที่พบปะทัวต่อรุ่งเรื่องหรือว่าประเทศจันประจำอย่างนี้ได้ยิ่งก็เคยท่า ฉันก็มีวัตถุทวารในเรื่องเป็นประมาณชั่วโมงหายในวัตถุทวารนี้ก็เป็นความจริงในฝ่ายที่จงเป็นผู้พบโลกของแน่ในขนมยาปีประมาณชั่วโมงจงกรานี้คือการริจมราหรือการต่อต้านในจิตทางคงชื่อจิตกรรมมวยจะจมรุ่นในการเลือกพิจิตรมีการใจอุ่มเล็กในวัตถุทวารฉันจูนระดับผู้พบโลกจำนวนที่ปีนี้ได้ก็มีนิทานต้องวัตถุทวารนี้คือประเทศจันก็จ้องบ้านเอาไปเชื่อประเทศฉันมันสกอลที่วัตถุทวารหรือประเทศใดๆในที่ใบ
ឬការផ្សព្វផ្សាយឬក៏ការជំរុញឲ្យចលនានៃយុទ្ធសាស្ត្រខ្សែក្រវាត់មួយផ្លូវមួយបាទជាកត្តាមួយដើម្បីធ្វើយ៉ាងម៉េចឲ្យពិភពលោកទាំងមូលមានការរួមរស់នៅជាមួយគ្នាដោយសន្តិភាពវិជ្ជមានគឺទទួលបានផលប្រយោជន៍នៃការរីកចម្រើននៃសេដ្ឋកិច្ចដែលជាពិសេសគឺសេដ្ឋកិច្ចរបស់ប្រទេសចិនជាមិនដឹងថានៅពេលដែលប្រទេសចិនរីកចម្រើនបាទសេដ្ឋកិច្ចនៃបណ្ដាប្រទេសនានាជាពិសេសគឺមជ្ឈមណ្ឌលក៏ទទួលបានផលប្
ប្រកបដោយប្រសិទ្ធភាពលើចំណុចនេះត្រូវបានលោកសុនឆៃគាត់សង្កល់ដែរដោយធៀបទៅនឹងស្ថានភាពប្រឆាំងអំពើពុករលួយនៅកម្ពុជា យើងឃើញការប្រឆាំងអំពើពុករលួយនៅស្រុកយើងគឺធ្វើរបៀបលេងតើក្រាន់តែរំខានទៅដល់គណៈបកប្រឆាំងហើយចាប់មនុស្សតូចតាចនៅប្រទេសចិនគេចាប់រហូតនៅថ្នាក់ដឹកនាំកំពូលតែប្រព្រឹត្តអំពើពុករលួយខ្ញុំថាបើក្រាន់តែអានផលលុស៊ីមិនមានឆន្ទៈនយោបាយពីថ្នាក់ដឹកនាំកំពូលនៅកម្ពុជាក្នុងការកម្ចាត់អំពើពុករលួយពីថ្នាក់លើទេ សម្បត្តិពីថ្នាក់លើដែលតែងពុករលួយនៅក្នុងកម្ពុជាទេការអានពីផលលុស៊ីមិនជាប្រយោជន៍មិនមានប្រយោជន៍អ្វីទេលោកសុនជ័យឲ្យដឹងបន្ថែមថាវាជារឿងជៀសមិនរួចដែលថាប្រទេសជាមិត្តរបស់ចិនដូចជាកម្ពុជាជាដើមតែងជួយចែករំលែកនៅគោលគំនិតមេដឹកនាំចិន ที่มันโดยเองคือแนวทางการเกิดหรือการสร้างการสำหรับโครงสร้างนโยบายนั่งทำใบเตยเรียนเอาประเทศใดที่มัดระบบการเมืองจะช่วยสอบสายปีโกลกุมนัดระหว่างเมืองหลอกจันทร์ที่ได้ประเทศแต่บ้านจิมโดยติดจันทร์ที่คำวิเชียนนั่งที่มันโดยในโครงการจูงรวมสอบสายของที่หลักที่เรื่องการทางโครงนโยบายใหม่ๆหมดจันทร์นะ ซึ่งกิจกรรมทางวัยแต่ประเด็นที่มันเรื่องการทำแต่เจอมหาเมื่อสารวัตรยันนั่งหนึ่งอาจจะเสียเงี้ยตัวสอบสายของพี่โก้การไปไหนนั้นตัวอย่างน่ะโลกเชียร์มันนี่รึยุทธาการสอบสายเสียเพลโลกเสียจริงปิ้งในปีนี้คือจะพนัยมวยพอดอลเชียร์จำนวนสมาร์ตได้บรรทัดเตี้ยเลือกไว้ดาวกัมพูชาบานหนึ่งกัมพงทเว จะเตรียมเรียนมวยเดี๋ยวซ้อมซ้อมภายในกอลวิลเชียร์ตุนรายการไอกอลเตรียมเรียนมวยเดี๋ยวทำท่าอันนี้คือกรณ์ตัดจิการแทนในการยุ่งดังปูปัจจุบันนี้ยังบานอันวัดรู้จะเฮ้ยน่าจะเลยปัญหาของนายตุนรุ่งหรือก็ปัญหาเรียบจำในกูการหรือก็เกิดอวิวัฒน์นี้จิตใจจะยึดกรรมที่กระดาษที่มีอยู่ตัวไปก่อนมาดำเนินการติดไปหรือว่าในจะชูบ้านนั้นกำปุ่งแต่ช่วยไอ้ปฏิกรรมที่เกิดตัวบ้านในอภิปรายของนั้นยิ่งขึ้นหาตัดจิการที่ว่าปฏิกรรมที่ก็เรื่อง
ហើយការមួយជួយបន្ថែមទៀតគឺអាចខ្លះធ្វើវាជាឯកសារយោងមួយដើម្បីឆ្លងមិនចាំងឬក៏អាចធ្វើជាការមួយដើម្បីជំរុញយ៉ាងណាឲ្យប្រទេសយើងឬក៏ប្រជាពលរដ្ឋយើងក៏ទទួលបានផលកាន់តែច្រើនហើយនឹងរៀងរួមគ្នាមិនក៏តាំងចិត្តនឹងអភិវឌ្ឍជាតិឲ្យវាមានលក្ខណៈខ្លាំងក្លាឬក៏រុងរឿងដូចនឹងប្រទេសចិនផងដែរកម្មវិធីនេះសហការឧបត្ថម្ភដោយ កែមប្រូប៊ីយោទិកជាផលិតផលធម្មជាតិ100%ដល់សុខភាពដូចជាស្រួលដល់ការរំលាយអាហារបំបាត់ស្ត្រេសធ្វើឲ្យពិសាបាយបានសម្រាប់លក់ស្រួលនិងបំបាត់ការឈឺសន្លាក់ឆ្អឹងកែមប្រូប៊ីយោទិកជាផលិតផលពេទ្យអឹមនិងខនហ្វីរ៉ែលហើយចែកចាយដល់ក្រុមហ៊ុន DKSH សកលវិទ្យាល័យឯកទេសនៃកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ស៊ីនវិញយូជាក្រុមហ៊ុនតែមួយគត់ដែលនាំផ្ដាច់មុខកាហ្វេពីប៉ៃលិននិងម៉ាដូគេរីគ្រឹះស្ថានមីក្រូហេរ៉ាញ់វត្ថុ LOLC ដើម្បីកំណត់រីកចម្រើនសាលារៀនអន្តរជាតិអាមេរិកាំង AIS ជាសាលាចំណេះទូទៅខ្មែរដែលផ្ដោតទៅលើគុណភាពវិន័យនិងសេវាកម្ម AIS សាខាម៉ៅសេតុងសាខាទួកោកសាខាចាក់អងរ៉េទេសនាព្រឹត្តិការកម្ពុជា ការប្រឡែងលែងជាមួយនឹងបញ្ហាវៀតណាមគឺជារឿងរសើបដ៏សែនគ្រោះថ្នាក់នេះគឺជាការដាស់តឿនរបស់រាជរដ្ឋាភិបាលកម្ពុជាដែលអះអាងថាបញ្ហាវៀតណាមគឺជាសំណុំរឿងដែលត្រូវអ្នកនយោបាយជួលនិយមនិងរើសអើងជាតិសាសន៍យកមកធ្វើជាចំណាត់ខ្មាំងដើម្បីគៀងគករកការគ្រប់គ្រងសម្លេងឆ្នោតដូច្នេះនៅពេលបោះឆ្នោតខាងមុខនេះតើបញ្ហាវៀតណាមនៅតែជាប្រធានបទសម្រាប់ការឃោសនាឬយ៉ាងណាហើយត្រូវដោះស្រាយបញ្ហាជនជាតិវៀ
ដែលបានកកើតឡើងរាប់សិបចំនួនមកហើយប្រជាជាតិទាំងពីរបានកាប់សម្លាប់សងសឹកគ្នាទៅវិញទៅមកហើយតមកទួលនឹងសពថ្ងៃក៏នៅតែមើលមុខគ្នាមិនត្រង់នៅក្នុងចំណោមប្រជាជនមួយចំនួនប៉ុន្មានទស្សនៈចុងក្រោយនេះអ្នកនយោបាយចំនួនថ្មីក៏នៅតែបន្តជីកកកាយដើម្បីចាស់ ការដែលអ្នកនយោបាយខ្មែរតែងតែយករឿងនេះសម្រាប់ឃោសនាគឺដើម្បីប្រជាប្រិយភាពនិងស្ដែងឲ្យឃើញថាពួកគេគិតគូរស្នេហាជាតិនិងស្នេហាទឹកដី
ក៏ប៉ុន្តែរឿងជាតិសាសន៍រឿងទឹកដីវៀតណាមកម្ពុជាគឺជាបញ្ហាដ៏រសើបណាស់ព្រោះថាវាបង្កឲ្យមានការស្អប់ខ្ពើមជាតិសាសន៍និងញុះញង់ឲ្យមានភាពចលាចលហិង្សាក្នុងសង្គមនិងដែលជានិច្ចកាលតែងតែនាំទៅរកភាពតានតឹងនិងអសន្តិភាពក្នុងសាធារណៈចំពោះរដ្ឋាភិបាលខ្មែរការប្រឡែងលេងជាមួយនឹងបញ្ហាវៀតណាមដើម្បីតែកេងចំណេញសម្រាប់ឆ្នោតគឺជាការខ្វះការទទួលខុសត្រូវដ៏សែនគ្រោះថ្នាក់ នេះគឺជាខ្លឹមសារជាសាររវាន់នៅក្នុងសេចក្តីផ្សាយបំភ្លឺរបស់ក្រសួងការបរទេសកម្រាស់15ទំព័រជប់ផ្សាយការពីម្សិលមិញសេចក្តីផ្សាយបំភ្លឺរបស់ក្រសួងការបរទេសក៏សបញ្ជាក់ឲ្យឃើញដែរថានៅស្ទើរតែគ្រប់ការឃោសនាបោះឆ្នោតតាំងតែពីឆ្នាំ1996នេះនយោបាយដែលប្រឆាំងរដ្ឋាភិបាលមួយចំនួនគឺតែងតែថ្លែងសាររើសអើងជាតិសាសន៍ជាពិសេសចំពោះជនជាតិវៀតណាម នៅពេលឃោសនាបោះឆ្នោតឆ្នាំ1996ការសប្រាំបីគឺមានការបញ្ឆេះកំហឹងឬអាងជាតិសាសន៍ប្រឆាំងវៀតណាមរហូតដល់វាយប្រហារសម្លាប់ជនជាតិវៀតណាមនិងដុតស្ទូបមិត្តភាពកម្ពុជាវៀតណាមថែមទៀតផងក្រោយមកក៏មានការញុះញង់នាំប្រជាជនសាមញ្ញទៅដកបង្គោលព្រំដែនកម្ពុជាវៀតណាមហើយក៏មានផងដែរនៅពេលក្រោយមកការដុតទង់ជាតិវៀតណាមនៅកណ្ដាលទីក្រុងភ្នំពេញ ចំណែកឯការឃោសនាបោះឆ្នោតឆ្នាំ2013កន្លងទៅនេះសន្ត្រកថារបស់អ្នកនយោបាយខ្លះដែលយឹមដាមពលរដ្ឋវៀតណាមក៏នៅតែជាទីពេញនិយមត្រង់ចំណុចនេះអ្នកវិភាគនយោបាយមួយចំនួនគិតថាប្រសិនបើអ្នកនយោបាយខ្មែរនៅតែប្រកាន់គំនិតជាតិនិយមឬអើងប្រកាន់ជាតិសាសន៍ទីនោះការបោះឆ្នោតឃុំសង្កាត់នៅពេលខាងមុខនិងការបោះឆ្នោតជាតិនៅឆ្នាំក្រោយក៏នឹងនៅតែមានការឃោសនាដែលនាំឲ្យមានការស្អប់ខ្ពើមជាតិសាសន៍ដដែល យ៉ាងណាមិញអ្នកនយោបាយនិងនៅតែយករឿងនេះជាប្រធានបទសំខាន់សម្រាប់ការឃោសនារបស់ខ្លួនប្រសិនបើអ្នកគ្រប់គ្រងនៅតែនិយមចង់ស្ដាប់និងប្រសិនបើពួកគេនៅតែមិនទាន់លែងជំរះគំនិតជ្រុលនិយមប្រកាន់ជាតិសាសន៍នោះទេយ៉ាងណាក៏ដោយការដោះស្រាយបញ្ហាវៀតណាមនៅលើទឹកដីខ្មែរក៏ជាបញ្ហារសើបនិងស្មុគស្មាញណាស់ដែរ ស្មុគស្មាញក៏ព្រោះថាវៀតណាមមានតាំងតាពីសម័យអាណានិគមបារាំងសម័យសង្គមរាស្ត្រនិយមនិងរឹងរឹតតែការឡើងថែមទៀតក្រោយការដួលរលំនៃរបបខ្មែរក្រហមចូលគំនិតថារដ្ឋាភិបាលសាធារណរដ្ឋប្រជានិមិត្តកម្ពុជាដែលក្រោយមករដ្ឋកម្ពុជាមានទំនាក់ទំនងយ៉ាងជិតស្និទ្ធបំផុតជាមួយរដ្ឋាភិបាលសង្គមនិយមវៀតណាមស្របពេលដែលមានសកលភាវូបនីយកម្មនិងសេរីកម្មសេដ្ឋកិច្ចការធ្វើដំណើរចេញចូលទៅវិញទៅមក การสนับสนุนนั่งทุกข์กาคือเชื่อเรื่องจริงมันพอดอาศัยนี้บางครั้งแต่เกิดปีการกำหนดอัตสัญญาณนั่งจุ่มเรื่องระบายไปจีซักก็เชื่อเรื่องสวกสมัยมวยนาแต่หายพรุ่งถ้าจิตสาวิตนามบานจะรื้อกลุ่นขนมสังคมอย่างเชิญนาแต่หายในขนมสากลขมายหากก็ตมโนมีในขนมประปอนรัฐบาลคลาทองก็ปัญไตเก็บผมอาจจับกรุบมนุษย์เอาแต่สงสัยสมกอลทาจีวิตนาม ហើយបញ្ជូនទៅស្រុកដើមវិញឬបាញ់សម្លាប់ទម្លាក់ទឹកទន្លេដូចចំនួនលន់នល់បាននោះទេព្រោះថាវិជាការរំលោភសិទ្ធិមនុស្សនិងគោលការណ៍មនុស្សធម៌ផងផ្ទុយទៅវិញបញ្ហាជាតិសាសន៍បរទេសរស់នៅលើទឹកដីខ្មែរគឺជាបញ្ហារួមរបស់ជាតិហើយដែលត្រូវដោះស្រាយដោយមានយុទ្ធសាស្ត្រច្បាស់លាស់និងយ៉ាងប្រយ័ត្នប្រយែងបំផុតហើយវាត្រូវកើតចេញពីឆន្ទៈរួមរបស់អ្នកនយោបាយខ្មែរគ្រប់ភាគី ការមានឆន្ទៈដោះស្រាយបញ្ហារួមរបស់ជាតិនេះគឺមិនគ្រាន់តែចាក់ចែងពីបញ្ហាពលរដ្ឋបរទេសនៅលើផ្ទៃដីប្រទេសឲ្យរួចស្រួលបួលប៉ុណ្ណោះទេតែនឹងកាន់តែមានវិធានការរឹតបន្តឹងតាមច្រកព្រំដែននិងការអនុវត្តច្បាប់សញ្ជាតិថែមទៀតទន្ទឹមនេះការផ្ដើមកែប្រែផ្នត់គំនិតពលរដ្ឋខ្មែរម្ចាស់ស្រុកក៏សំខាន់ណាស់ដែរនៅក្នុងការបើកចំហចិត្តគំនិតចង្អៀតចង្អល់ប្រកាន់ពុយសាសន៍និយម ព្រោះថាប្រទេសទាំងពីរនៅជិតរបងខាងជាមួយគ្នានិងនៅក្នុងតំបន់អាស៊ានដូចគ្នាដូច្នេះពលរដ្ឋទាំងពីរគួរតែរស់នៅប្រកបដោយរបងសន្តិភាពជាមួយគ្នាទស្សនៈព្រឹត្តិការពិភពលោកដោយធ្វើខ្លួនជាបងធំហ៊ានថាហ៊ានធ្វើហ៊ានប្រើកម្លាំងបាយរដ្ឋាភិបាលអាមេរិករបស់លោកដូណាល់ត្រាំកំពុងធ្វើឲ្យចិនមានការភ្ញាក់ផ្អើលខ្លាំងនិងធ្វើឲ្យចិនរស់នៅក្នុងភាពសង្ស័យខ្លាចក្រៃវ៉ាស៊ីនតោនប្រើវិធីតែមួយប្
ដែលបានបង្ហាញចេញឲ្យបានច្បាស់លាស់ក្នុងជាបងប្អូនគូស្រ្តីនឹងគ្នាចំពោះសមយុទ្ធប្រចាំឆ្នាំធ្វើឡើងជារៀងរាល់ខែមេសាសមយុទ្ធក្នុងទឹកផងលើគោផងខ្លះស្ថិតនៅចម្ងាយតែប្រមាណប៉ុន្មានគីឡូម៉ែត្រតែប៉ុណ្ណោះពីបន្ទាត់ព្រំដែនពុះខណ្ឌចែកកូរ៉េទាំងពីរ
ជាសៀអ៊ូលនិងវ៉ាស៊ីនតោនជាមួយនឹងការបាញ់មីស៊ីលបាលីស្ទិកចំនួន5ទីក្រុមចុះនៅឆ្នាំនេះក្រោយពីការបាញ់មីស៊ីលដោយភ្នាក់ផ្អើររបស់អាមេរិកលើស៊ីរីម៉ូបរិយាកាសមិនមែនដូចពីមុនទៀតឡើយតើគីមចុងអ៊ុននិងមិនចេញប្រតិកម្មយ៉ាងដូចម្តេចទៅដើម្បីអបអរខួបកំណើតជីតាដែលជាបិតារបស់កុម្មុយនីសនិងដើម្បីសងសឹកការធ្វើសមយុទ្ធ តាមប្រមុខដឹកនាំកូរ៉េខាងជើងនឹងហ៊ានបញ្ចេញទង្វើបង្កហេតុជាថ្មីដើម្បីបានទទួលតនកម្មបន្ថែមឬក៏ដើម្បីបានទទួលថ្មងពីអាមេរិកទេអាមេរិកអាចលែងមួយផាំងលើស៊ីរីតើហ៊ានលែងជាមួយអាស៊ីដែរឬអត់សម្រាប់អ្នកវិភាគសេចក្តីសម្រេចរបស់រដ្ឋបាលលោកដូណាល់ត្រាំវាប្រហាស៊ីរីប្រៀបដូចជាព្រួយមួយបាញ់បានសត្វពីរដែលជាសារមួយចង់ព្រមានផ្ញើទៅកាន់ចិនផងនិងទៅកាន់កូរ៉េខាងជើងផង លោកត្រាំជាប្រធានាធិបតីដែលពិបាកស្មាននិងដែលមិនញញើតប្រើអាវុធមីស៊ីលចរិតបែបនេះពិតណាស់ថាបានធ្វើឲ្យចិនភ័យខ្លាចពីព្រោះពីមុនមកនៅចំពោះមុខមហាអំណាចដ៏មានហេតុផលដូចយ៉ាងលោកអូបាម៉ានិងលោកអាបេនៅជប៉ុនចិនតែងតែមានអារម្មណ៍ថាអាចញាក់ខ្សែល្បែងជានិច្ចចុះពេលនេះតើកូរ៉េខាងជើងអាចនឹងខ្លាចទៅជាចំណុចដៅថ្មីរបស់អាមេរិកឬ គ្មានចម្លើយទេប៉ុន្តែរដ្ឋមន្ត្រីការបរទេសអាមេរិកបានប្រាប់រួចហើយតាំងពីខែមិនិនាថាជាជំរើសយោធាបានលាដាក់នៅលើតុកហើយនយោបាយអត់ធ្មត់របស់អាមេរិកសម័យលោកអូបាម៉ាក៏ត្រូវបានបិទបញ្ចប់ចំនួនយោធាគឺជាសេណារីយ៉ូមួយប្រសិនបើព្យុងយ៉ាងហ៊ានដំឡើងកម្រិតគម្រាមកំហែងនុយក្លេអាររបស់ខ្លួនអាមេរិកមិនទុកទេឲ្យកូរ៉េខាងជើងក្អេងក្អាសម្រាប់កម្មវិធីបាលីស្ទិក អន្តរជាតិដែលអាចបាញ់ដល់សហរដ្ឋអាមេរិកឡើយក៏ប៉ុន្តែបញ្ហានៅត្រង់ថាវិបត្តិកូរ៉េខុសពីស៊ីរីអាមេរិកពិបាករកលេសបន្ទាន់ណាមួយសម្រាប់ធ្វើការវាយប្រហារនិងធ្វើអន្តរាគមន៍ណាការវាយប្រហារដើម្បីជាកិច្ចការពារគឺជាគម្រើសដ៏គ្រោះថ្នាក់បំផុតនិងស្មុគស្មាញពីព្រោះបើដាវទៅលើមជ្ឈមណ្ឌលនុយក្លេអ៊ែរវានឹងអាចមានផ្ទុះមហន្តរាយអាតូមិកអាមេរិកអាចដាវលើមូលដ្ឋានបង្ហោះមីស៊ីល តែនៅក្នុងប្រទេសជិតខាងមិនយល់ស្របពីព្រោះគេដឹងយ៉ាងច្បាស់ថាកូរ៉េខាងជើងអាចតបវិញបានវាយលើកូរ៉េខាងត្បូងនិងជប៉ុនដែលសុទ្ធតែមានប្រជាជនរស់នៅច្រើនកកកុញមីស៊ីលពំក្បាលគីមីអាចបង្កមហន្តរាយធំធេងណាស់ព្យុងយ៉ាងទំនងជំនាញពង្រាយមីស៊ីលនៅពេញផ្ទៃប្រទេសហើយជើងទម្របាញ់អាចបង្ហោះចេញពីយានយន្តធ្វើបំលាស់ទីបានទៀតដែលរឹតតែពិបាកចាប់និងកំចាត់ ហេតុដូច្នេះហើយបានជាកូរ៉េខាងត្បូងនិងជប៉ុនត្រូវតែព្រួយបារម្ភខ្លាំងមិនចង់ឃើញអាមេរិកវាយព្យុងយ៉ាងទេឯចិនក៏ដូចនោះដែរចិនមិនចង់ឃើញឡើយក៏ប៉ុន្តែតើលោកស៊ីជីនពីងមានប្រតិកម្មយ៉ាងណាព្យុងយ៉ាងនិងប៉េកាំងគឺជាបងប្អូនមានមនោគមវិជ្ជានយោបាយដូចគ្នាចិននិងកូរ៉េខាងជើងបានចងភ្ជាប់គ្នាដោយចំណងមិត្តភាពនិងកិច្ចសហប្រតិបត្តិការចុះហត្ថលេខានៅឆ្នាំ1961ចែងឲ្យជួយគ្នាទៅវិញទៅមកក្នុងករណី
ក៏ប៉ុន្តែមិនដល់ថ្នាក់ត្រូវប្រថុយប្រឋានក្នុងគ្រោះបាត់បង់កូរ៉េខាងជើងឲ្យអាមេរិកមកគ្រប់គ្រងឧបទ្វីបកូរ៉េតែមួយឡើយក៏ប៉ុន្តែពេលនេះនៅស្ងៀមកលែងកើតខ្លាចអាមេរិករបស់លោកត្រាំធ្វើសកម្មភាពម្នាក់ឯងពីព្រោះនៅថ្ងៃនេះលោកត្រាំបានគម្រាមជាថ្មីម្ដងទៀតហើយដូច្នេះហើយបានជាពេលកាំងមិនបង្អង់និងមិនជួនពេលស្កាក់ជួនពិសេសរបស់ខ្លួនទៅស៊ីអ៊ូលដោយបានព្រមព្រៀងសន្យាបញ្ចេញសកម្
ចាប់ផ្ដើមបន្តទស្សនកម្មភាពភាកផ្អែលបែបដោយករណីសេរីបានក៏ប៉ុន្តែតើភ្ជុងយ៉ាងរបស់គីមចុងអ៊ុននឹងស្ដាប់ចិនដោយមុនទៀតឬក៏យ៉ាងណានៅថ្ងៃនេះកូរ៉េខាងជើងបានប្រកាសផ្កើនយ៉ាងច្បាស់ថាភ្ជុងយ៉ាងត្រៀមធ្វើសង្គ្រាមតាមដែលអាមេរិកចង់បានកូរ៉េខាងជើងបានអញ្ជើញអ្នកកសែតវិហោយនៅថ្ងៃទី15មេសាតើដើម្បីមកស្ដាប់សន្និសីទឬក៏ដើម្បីបង្អួតការបាញ់មីស៊ីលនិងលុយក្លែទស្សនៈសារព័ត៌
ដែលមានការប្រកាសថាមានការចាប់ខ្លួនជនជាតិខ្មែរចំនួន 3 នាក់ក្នុងខេត្តកំពង់ធ្វើតើនៅថ្ងៃនេះសារព័ត៌មាននៅស្រុកខ្មែរចុះផ្សាយរឿងសំខាន់សំខាន់អ្វីខ្លះសូមស្ដាប់ការអធិប្បាយដោយតទៅ របាយការណ៍បំភ្លឺប្រាប់ការពិតរបស់ក្រសួងការបរទេសពីម្សិលមិញត្រូវកាសែតនៅក្នុងស្រុកនៅថ្ងៃនេះចុះផ្សាយព្រមព្រៀង
កាសែតកម្ពុជាថ្មីដែលស្និទ្ធនៅរដ្ឋាភិបាលបានយករឿងនេះជាប្រធានរឿងធំដាក់នៅក្របមុខរបស់ខ្លួនតែម្ដងដោយបញ្ជាក់ថាក្រសួងការបរទេសកម្ពុជាបង្ហាញចរិតសហរដ្ឋអាមេរិកដែលចង់ឲ្យមានការផ្លាស់ប្ដូរនៅកម្ពុជាកាសែតកម្ពុជាថ្មីយល់ឃើញថាអាមេរិកមានបំណងផ្លាស់ប្ដូររបបដែលខ្លួនមិនពេញចិត្ត ដោយឲ្យជំនួយឧបត្ថម្ភទៅដល់អង្គការសង្គមស៊ីវិលហើយប្រើក្រុមប្រឹក្សាយោបាយដើម្បីឲ្យប្រទេសរង្គោះរង្គើដូចជានៅអ៊ុយក្រែននិងហុងឌូរ៉ាស់ជាដើមទន្ទឹមនឹងនេះកាសែតរដ្ឋស្មីកម្ពុជាយល់ឃើញដែរថាប្រទេសលោកខាងលិចបន្តគាំទ្របុគ្គលមួយចំនួននៅកម្ពុជាដែលជាជនរើសអើងពូជសាសន៍ដោយមិននិយាយឲ្យចំចំពោះបុគ្គលណាទេ ក្រន់តែរដ្ឋស្មីកម្ពុជាបង្ហាញការយល់ឃើញរបស់ខ្លួនថាអ្នកនយោបាយរបស់ខ្មែរខ្លះដែលធ្វើនយោបាយប្រជាភិថុតជានិយមជ្រុលជាជនរើសអើងពូជសាសន៍មិនជឿទៅលើការសម្លាប់រង្គាលដោយខ្មែរក្រហមបែរជាត្រូវទទួលការគាំទ្រពីបរទេសលោកខាងលិចមួយចំនួនដែលកាន់លទ្ធិប្រជាធិបតេយ្យទៅវិញចំណែកកាសែតខេមបូឌៀដេលីដែលមានពីភាសាវិញមិននិយាយរឿងនេះជាភាសាខ្មែរទេតែអត្ថបទជាភាសាអង់គ្លេសបានសរសេរសម្ដីនយោបាយវិទូម្នាក់ដែលបង្ហា
ហើយអ្នកនយោបាយនោះព្យាយាមអនុវត្តផ្សព្វផ្សាយគំនិតរបស់ខ្លួន ខោពីគេឯងកសែតភ្នំពេញប៉ោះបើជិញទស្សនៈថារបាយការណ៍របស់រដ្ឋាភិបាលនេះគឺចេញមកដើម្បីការពារខ្លួនចំពោះមុខការរិះគន់របស់សហគមន៍ជាតិនិងអន្តរជាតិនៅពេលកន្លងមកចំពោះកសែតភ្នំពេញប៉ោះបើទោះបីជារបាយការណ៍នេះមានចំណងជើងថាប្រាប់ការពិតក្តីតែរដ្ឋាភិបាលគ្មានចេតនាទទួលស្គាល់ការពិតឡើយហើយតែងតែរកលេសដោះសារ ចំណែកកសែតខ្មែរថាវិញអត់ផ្សាយជាភាសាខ្មែរទេនៅថ្ងៃនេះតែអត្ថបទអង់គ្លេសរសេរពាក់ព័ន្ធទៅនឹងរឿងនេះដោយយកទៅដាក់ក្រុមមុខតែម្ដងដោយបញ្ជាក់ថាក្រសួងការបរទេសចេញមុខរិះគន់ចំពោះការរិះគន់បែបកុហកនាពេលកន្លងមកចេញពីប្រធានរឿងនេះកសែតខ្មែរចាប់អារម្មណ៍សរសេរផ្សាយពីការសម្ពោធសៀវភៅរបស់ប្រមុខរដ្ឋចិនកម្ពុជាថ្មីសរសេររឿងនេះយ៉ាងវែងអន្លាយដោយឧតសាហមហាយជនត្រាប់តាមប្រសាសន៍របស់លោកនាយករដ្ឋម
ការគ្រប់គ្រងនយោបាយអភិបាលកិច្ចការគ្រប់គ្រងនយោបាយសុបិននិងក្តីសង្ឃឹមការផ្ដល់ដំណោះស្រាយចំពោះបញ្ហាលំបាកដបាក់និងផែនទីចងអល់បង្ហាញផ្លូវសម្រាប់ការអភិវឌ្ឍវែងឆ្ងាយជាមួយគ្នានេះរដ្ឋសភាកម្ពុជាក៏សរសេរស្រដៀងគ្នានេះដែរតែបើនិយាយឲ្យខ្លីរដ្ឋសភាកម្ពុជាយល់ឃើញថាសៀវភៅស៊ីជីពីងគឺផ្ដោតទៅលើការពង្រឹងកិច្ចការអនុភាពវប្បធម៌ចិនដែលចាក់គ្រឹះ 5000 ឆ្នាំមកនេះ ផ្ទុយពីគេឯងបន្តិចកសែតភ្នំពេញប៉ោះក្រៅពីចោះយកសម្ដីសំខាន់របស់លោកហ៊ុនសែនភ្នំពេញប៉ោះប្រាប់សាររបស់អ្នកវិភាគថាកម្ពុជាមិនត្រូវគ្រប់គ្រងប្រទេសណាមួយផ្កាប់មុខនោះទេត្រូវពង្រឹងសេដ្ឋកិច្ចនិងនយោបាយរបស់ខ្លួនបើយើងពឹងតែប្រទេសមួយយើងនឹងទទួលឥទ្ធិពលពីប្រទេសនោះហើយរីឯកសែតThe Cambodian ដែលវិញទាំងខ្មែរនិងអង់គ្លេសគ្មានចាប់អារម្មណ៍សរសេររឿងនេះអ្វីបន្តិចសោះក្រៅពីរឿងធំៗទាំងនេះកសែតនៅក្នុងស្រុកនាំគ្នាសរសេរជុំវិញប្រធានបទបនជោឆ្នាំថ្មីកសែតរដ្ឋស្មីកម្ពុជាប្រាប់ថាខេត្តនៅភាគឦសានបានត្រៀមខ្លួនល្អជាងគេដើម្បីទទួលភ្ញៀវទេសចរឲ្យបានច្រើនជាងឆ្នាំមុនកសែតភ្នំពេញប៉ោះវិញបានផ្តិតរូបគោមផ្កាយដាក់លក់ប្រងព្រឹត្តនៅផ្សារអូរស្័យដែលបញ្ជាក់ថាអាជ្ញាធរជំរុញឲ្យមានការ
ដែលកសាននេះបានដាក់ចំណងជើងអត្ថបទថាយុវជនសម័យថ្មីមិនសូវចាប់អារម្មណ៍លេងល្បែងប្រជាប្រិយខ្មែរទោះបីជារូបភាពក្បត់ចំណងជើងបន្តិចក្តីតែបើតាមការសង្កេតរបស់កាសែតក៏សន្តិភាពនៅក្នុងយុគសម័យបច្ចេកវិទ្យាដ៏ទំនើបនេះយុវជនហាក់មិនសូវអើពើលេងល្បែងប្រជាប្រិយខ្មែរកំសាន្តនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនោះទេ រីឯនៅលើទំព័រកាសែតខេមបូឌៀដេលីជាភាសាខ្មែរវិញមហាសង្គ្រាមព្យាករថាចូលឆ្នាំថ្មីខាងមុខនឹងនាំមកនៅលាភសំណាងឬមានគ្រោះមហន្តរាយគ្រោះមហន្តរាយនោះគឺអាចមានសង្គ្រាមមានគ្រោះទឹកជំនន់និងគ្រោះទុរភិក្សបើមិនដូច្នោះទេគឺសំណាងដែលអាចដាំជេកបានទិន្នផលខ្លាំងហើយមានសុខដុមរមនាផ្នែកនយោបាយ រឿងតែមួយគត់ដែលខេមបូឌៀដេលីមានដែលកាសែតដតីមិនមានសរសេរនៅថ្ងៃនេះគឺតំណាងរាជគណៈបក្សសង្គ្រោះជាតិចុះទៅសួរសុខទុក្ខសមាជិករបស់ខ្លួននៅក្នុងគុកនេះឱកាសបន់ជោឆ្នាំថ្មីហើយអំពាវនាវជំរុញឲ្យមានការដោះលែងចំណែកកាសែតភ្នំពេញប៉ោះវិញសរសេររឿងចាប់ខ្លួនពលរដ្ឋតាមព្រំដែនឡាវខ្មែរជារឿងដែលគ្មានសរសេរនៅកាសែតដតីសោះសម្រាប់ថ្ងៃនេះ
ដែលមានទង់ជាតិខ្មែរនៅពីលើក្បាលភ្នំពេញពោះបានធ្វើអត្តបទយកការដវិញអនឡាញដល់ទៅមួយទំព័រកន្លះហើយឲ្យដឹងយ៉ាងខ្លីថាមានការចាប់ខ្លួនអ្នកឆ្លងដែនទៅវិញទៅមកនៅព្រំដែនឡាវ គំនូរសហសម័យជាងដល់ផ្ទាំងបានកំពុងតាំងបង្ហាញនៅក្នុងសារមន្ទីរជាតិរយៈពេលមួយខែក្នុងចំណោមស្នាដៃទាំងនោះមានស្នាដៃរបស់លោកលៀងស៊ីកនដែលជាសិប្បករនិងវិចិត្រករខ្មែរល្បីឈ្មោះមួយដែរនៅលើផ្ទាំងគំនូរធំមួយលោកលៀងស៊ីកនបានបញ្ចូលគ្នានៅស្នាដៃរបស់គាត់មានចម្លាក់ស្បែកគំនូរនិងកំណាបដោយដាក់ឈ្មោះថាចរន្តទឹកទន្លេសាបដែលបង្ហាញពីការរស់នៅរបស់ពលរដ្ឋខ្មែរជាបន្តសូមស្ដាប់បទចម្រៀងរបស់អឹងណាវ
ประโจคเนี่ยใจสมบุตรนั่งเอาไปซีพอเนี่ยจมวยนั่งเตียงกลุ่มนู้นนั่งเอาละประโจคเนี่ยให้ยึดมันประโจพอให้ยึดตกภายในคลาในการสมบุตรนั่งรวมเล็กจมวยนั่งเตียงกลุ่มนู้นนั่งให้บานยึดบ่มเปะ
ដែលបញ្ចូលដែលស្បែកដែលយើងបានដាប់ហើយជាលក្ខណៈរូបភាពហ្នឹងយកមកដេញបញ្ចូលពីលើទៀតហើយស្បែកនោះដែលទៅតាមរូបភាពនោះគឺថារូបរាងជាឧទាហរណ៍ថាជាចម្បាំងជាចម្បាំងភ្លើងឆេះខ្លួនហ្នឹងបែរថាទាំងកំហឹងទាំងការភ្លើងភ្លុះភ្លើងដែលឆេះឆាបឆេះសង្គ្រាមហ្នឹងគឺថាមើលទៅឃើញវាជាការឈុតឆាក ចំពោះអត្តន័យទាំងគំនូដែលពិបាកនឹងមើលយល់បើគេគ្រាន់តែចំណាយពេលបីបួននាទីនោះត្រូវបានលោកលៀងស៊ីកុនបញ្ជូលថាគឺលោកចង់បង្ហាញពីកម្ពុជាក្នុងសម័យអតីតកាលនិងបច្ចុប្បន្នកាលកម្ពុជាដែលរស់នៅក្រោមរបបរាជានិយមជាមួយនឹងធម្មជាតិគំនូនេះគឺចំណងជើងរបស់រូបនេះគឺថាចរន្តទឹកទន្លេសាបហូរបញ្ច្រាស់ទិសនៅក្នុងប្រទេសកម្ពុជាយើងអញ្ចឹងដូចថា ទន្លេមេគង្គជាទន្លេដ៏សំខាន់សម្រាប់ប្រទេសកម្ពុជាយើងដែលជារាល់ឆ្នាំពេលទឹកជំនន់លិចឡើងខ្លាំងគឺថាទឹកទន្លេនឹងបាននាំដីល្បាប់ជាច្រើនបានមកចាក់បំពេញនៅតំបន់ទន្លេកណ្ដាលហើយដីល្បាប់នោះគឺជាដីដែលមានជីជាតិបំផុតអញ្ចឹងខ្ញុំប្រៀបធៀបថាដីល្បាប់នោះគឺជាដីមាសអញ្ចឹងរាល់ឆ្នាំនៅពេលដែលទឹកហូរចូលបឹងទន្លេសាបហើយហូរចេញវិញហាក់បីដូចជាចរន្តនឹងទឹកមូល នាំឲ្យទឹកគួយទឹកមូលនាំឲ្យវប្បធម៌ដ៏រុងរឿងនាំឲ្យអ្វីជីវៈចម្រុះនាំឲ្យដូចថាកេឡេសកេឡេសហ្នឹងមានន័យថាជាកើតឡើងទៅជាទីក្រុងកើតឡើងទៅជានគរមួយដ៏រុងរឿងអស្ចារ្យដោយសម័យអង្គរអញ្ចឹងបានន័យថាក្របធូលីទាំងអស់នឹងដូចខ្ញុំប្រៀបធៀបដូចជាដុំមាស ក្របដីល្បាប់នោះដូចជាដុំមាសដែលធ្វើឲ្យកើតជីវៈចម្រុះធ្វើឲ្យកើតធម្មជាតិរាប់រយរាប់លានរាប់មិនអស់បានន័យថាកើតទៅជាសង្គមមួយដ៏ធំធេងរុងរឿងដោយសម័យអង្គរបន្ទាប់មកធ្លាក់ចុះហើយក៏យើងបានរុងរឿងក្នុងសម័យសង្គមរាជនិយមដែលដឹកនាំដោយប្រគល់ណាស៊ីហ្នូហើយមានភាសាការទូតមានភាសានយោបាយពាណិជ្ជកម្មសេដ្ឋកិច្ចអីនៅក្នុងនឹងអញ្ចឹងនេះជាប្រគល់ណាស៊ីហ្នូ ហើយនឹងសម្ដេចម៉ែលោកកំពុងតំណមជួបបដិសន្តរកិច្ចជាមួយឋានៈដឹកនាំកម្ពុជារបស់ចិនគឺម៉ៅសេតុងហើយទៅខាងឆ្វេងដៃនេះគឺថាជារូបរបស់លោកប្រធានាធិបតីបារាំងសាដូហ្គោលហើយបន្ទាប់មកគឺជាប្រពន្ធរបស់ប្រធានាធិបតីកេណេឌីស្រីចាក់កេណេឌីលោកលៀនជីកនជាសិល្បករដែលទទួលបានពានរង្វាន់ជាច្រើននៅលើឆាកអន្តរជាតិនិងជាតិកើតនៅឆ្នាំ 1960នឹងគូរូបពីការទម្លាក់ក្របបែកនៅកម្ពុជាហើយស្នាដៃល្បីរបស់លោកនោះបានភ្ជាប់ជាមួយនឹងសម្ពុតដែលនារីខ្មែរស្លៀករួមទាំងម្ដាយរបស់លោកផងក្រៅពីនេះលោកលៀងស៊ីកនបានគូរូបជាច្រើនទៀតមានដូចជាស្នាដៃនិយាយពីមេរោគអេតស្នាដៃនិយាយពីសិទ្ធនារីជាដើមឆ្លៀតពេលនេះលោកបានរំលឹកប្រាប់យើងពីស្នាដៃដែលល្បីរបស់លោកនិយាយពីខ្លួនឯងនោះគឺសម្ពុតមានទម្ងន់ដែលសម្ពុតមានទម្ងន់គឺជារឿងមួយដែលធ្វើឲ្យ នៅសុកអង់គ្លេសផ្អើលរហូតដល់មានប្រព័ន្ធផ្សព្វផ្សាយដូចជា BBC ដូចជា The Time អីគេមកចុះផ្សាយហ្នឹងណារឿងសម្ពុតមានទម្ងន់ហ្នឹងគឺថានៅក្នុងឆ្នាំ1970គឺមានការទម្លាក់គ្រាប់បែកសង្គ្រាមអញ្ចឹងម្ដាយខ្ញុំក៏មានសម្ពុតមកប្រឡាស់អញ្ចឹងពេលសម្ពុតមកប្រឡាស់ហ្នឹងគឺថាល្ហែកទៅប៉ះ អត់មានអីស្លៀកទៀតទេព្រោះពោះសង្គ្រាមប៉ុន្តែគាត់មានពពុះទម្ងន់គឺរូបខ្ញុំនៅក្នុងពោះតែម្ដងនៅពេលដែលគាត់បែកទម្លាក់អញ្ចឹងទៅគឺគាត់រត់ហើយរត់ជិតៗៗហ្នឹងគឺថាផ្ទុះប៉ុន្តែគាត់ហាក់បីដូចជាផុតពីគ្រាប់ទម្លាក់ហ្នឹងហើយគាត់រត់ចូលទៅក្នុងត្រង់សក់បាត់ទៅប៉ុន្តែដល់ពេលគាត់និយាយប្រាប់ខ្ញុំរឿងរ៉ាវហ្នឹងក៏ខ្ញុំឲ្យគាត់ធ្វើសម្ពុតនឹងម្ដងទៀតហើយក៏ខ្ញុំកាត់
này mùi thà ca sầm cốt đại cọp rụp đần đập mà đai cua mà đai bọc trong nó mình trâm tại ca đần đập bút tê cứ tha rụm bật chỉ vật bật băng chỉ vật đang làm bay cà phê của mọi cọp tu phương phương sầm kềm chập chè chỉ con cả sĩ co cây cọ lục liên sĩ con bàn thẹt con bị khai bề vế một nông bình nông chăn nam mới pon và một đôi cái sấp bì làm bay điền cù rụp nơi nông ទាំងគំនូររបស់លោកដែលបានដាក់បង្ហាញនៅពេលនេះនឹងត្រូវយកទៅបង្ហាញនៅក្នុងទីក្រុងហុងកុងនាពេលខាងមុខនោះដែរលោកលោកស្រីអ្នកនាងកញ្ញាកម្មវិធីព័ត៌មានរយៈពេល២មួយម៉ោងសម្រាប់ព្រឹកនេះបានឈានដល់ទីបញ្ចប់ហើយខ្ញុំសូមអរគុណសម្រាប់ការយកចិត្តទុកដាក់តាមដានស្ដាប់របស់លោកអ្នកនៅពេលនេះខ្ញុំបាទស្រីសុភ័ក្រនិងសហការីវិជ្ជបារាំងសូមអរគុណសូមជម្រាបលា